ឥឡូវនេះចូលមកដល់ខែរងាហើយពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការនៅប្រភេទឆ្នាំងស៊ុបជាលក្ខណៈអគ្គិសនីពុកម៉ែបងប្អូនអាចមកមើលនៅឆ្នាំងស៊ុបម៉ាក Power នេះបានចំពោះឆ្នាំងនេះផងដែរសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការជួបជុំជាលក្ខណៈគ្រួសារឬក៏មិត្តភ័ក្តិពុកម៉ែបងប្អូនអាចមកមើលនៅម៉ាកនេះបានដោយសារតែវាមានលក្ខណៈធំទូលាយជ្រៅល្អនិងមានចំនួនរហូតដល់3.5លីត្រឯកម្លាំងរបស់វាវិញគឺ1300វ៉ាត់ឯណោះពុកម៉ែបងប្អូនហើយចំពោះឆ្នាំងនេះផងដែរយើងអាចធ្វើម្ហូបបានពីររសជាតិផ្សេងគ្នាឬក៏មួយខាងហឹរមួយខាងអត់ហឹរក៏បានដែរដោយសារតែវាពុះជាពីរដែលតម្លៃពីគ្នាហើយចំពោះការប្រើប្រាស់ក៏មានលក្ខណៈងាយស្រួលដោយសារតែយើងអាចសេរីក្តៅតិចខ្លាំងទៅតាមតម្រូវការហើយចំណែកឯគម្របរបស់វាគឺមានលក្ខណៈជាកញ្ចក់ថ្លាអាចមើលឃើញដល់ផ្នែកខាងក្នុងហើយចំពោះឆ្នាំងនេះផងដែរគឺមានដៃកាន់និងជើងទ្រពីខាងក្រោមដែលមានលក្ខណៈងាយស្រួលដែលមិនធ្វើឲ្យយើងឆ្លាតចុះឡើងទៅធ្វើឲ្យយើងរលាកដៃនោះទេហើយបើយើងមើលពីសាច់ឆ្នាំងនៅខាងក្នុងវិញគឺមានលក្ខណៈហាប់ណែនជាប់ធន់មិនជាប់បាតបន្ថែមពីនេះគឺងាយស្រួលក្នុងការសម្អាតផងដែរពិសេសត្រង់ថាពុកម៉ែបងប្អូនអាចធ្វើម្ហូបបានពីរមុខផ្សេងគ្នាក្នុងឆ្នាំងតែមួយតែម្ដងហើយប្រសិនបើពុកម៉ែបងប្អូនមានតម្រូវការអាចមករកទិញនៅហាងធីរ៉ាទីរបស់យើងខ្ញុំបាន។